សួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតបាទអញ្ចឹងវីដេអូនេះគឺកំ្លែងទេមែនកំ្លែងនេះជាចែករំលែកគ្នាលោកបងប្អូនអត់ដឹងណាវាជាចំណេះដឹងរបស់យើងទេណាបាទអញ្ចឹងដើម្បីជាការចែករំលែកវាល្អដែរណាពេលខ្លះអូខេអញ្ចឹងពេលនេះគឺខ្ញុំថតរូបភាពមួយដែលយើងហៅថាខ្ញុំពិបាកនិយាយមែនទែនរូបហ្នឹងណារូបភាពហ្នឹងគឺពិបាកមែនទែនចាំមើលលទ្ធផលបងប្អូនមិនឃើញអញ្ចឹងហើយណាឥឡូវនេះយើងធ្វើការ set up កាមេរ៉ាយ៉ាងសិនបាទខ្ញុំថតជាមួយនឹង high shutter speed បំផុតតែម្ដងណាខ្ញុំថតវាជាមួយនឹង shutter speed 1600បាទបងឃើញហើយលើសទៀតណាមក2500ចុះណានៅតែភ្លឺទៀតឥឡូវ3200បាទ shutter speed 3200ណាបងប្អូនឃើញណានេះណាបាទហើយខ្ញុំមានកែវខាងក្រោយនេះមានទឹកក្រហមណាឃើញណាបាទអញ្ចឹងឥឡូវនេះខ្ញុំនឹងតម្លាក់ដុំថ្មនេះឲ្យចំកន្លែងនេះតែម្ដងអាចចំទឹកហ្នឹងតែម្ដងហើយយើងថតមកដើម្បីឲ្យឃើញទឹកយើងបាយព្រាកល្អអញ្ចឹងណាបាទអញ្ចឹងឥឡូវនេះយើងតោះតែមើលខ្ញុំធ្វើទាំងអស់គ្នាអូខេឥឡូវខ្ញុំអ្នកថតខ្លួនឯងណាចុចថតខ្លួនឯងចេះមកណាបាទហើយខ្ញុំតម្លាក់ចេះមកបងប្អូនចាំមើលជាមួយខ្ញុំបាទ1 2 3 រងខWhere is it? Follow me. It dropped. Follow me. Okay, just right there. Back to the camera. Just hold. Your block. Your level. Okay, just one more time. Okay.ទៀតណា1 2 3ឥឡូវយើងមើលឃើញអត់ឥឡូវចាំមើលយើងថតបានអត់ Get closer to the camera Okay to the screen Okay យើងមើលរូបភាពយើងថតមិញណាដំបូងចុយបន្តទៀត1 2 3ឃើញទេឃើញយ៉ាងស្អាតណាបាទឃើញហើយណាបងប្អូនឃើញហើយចាំខ្ញុំដាក់រូបភាពនេះឲ្យបងប្អូនមើល